ឥឡូវម៉ោង9ជាងហើយពុកម៉ែទាំងអស់គ្នាបាទអឺទឹកចេញមកពីព្រៃនេះទឹកចេញមកពីព្រៃដែលទៅរកបេះផ្លែគុយហ៎ដើម្បីដាក់ជូនបងបងនៅតាមខេត្តដែលគាត់កំងនេះបាទហើយទៅបេះត្អែកនេះឥឡូវទឹកមកដល់កន្លែងចិនដើរៀបចំចុះម៉ោង9ជាងហើយនេះស្រាប់គុយល្អល្អពុកម៉ែបងប្អូនអើយនេះនេះបើសិនជាពុកម៉ែបងប្អូន អឺនៅតាមភូមិយើងក្បែរក្បែរភូមិយើងអីអឺកំងខ្ញុំអីខ្ញុំអាចដឹកដល់ផ្ទះអញ្ចឹងពុកម៉ែបងប្អូនបានភ្លាមភ្លាមប៉ុន្តែឥឡូវម៉ោង9ហើយនេះបងបងគាត់កំងអស់ហើយអឺដើម្បីដាក់រៀបចំជូនគាត់អញ្ចឹងណាល្អល្អធំធំល្អណាថ្មីថ្មីគុយយើងចិត្តផុតហើយពុកម៉ែបងប្អូនអើយចិត្តផុតរដូវកាលគុយលបាក់ប្រហែលជាកន្លះខែទៀតអីគឺរយអស់ហើយដល់លុកអស់ហើយ នេះហូល្អនេះនេះខ្ញុំចោះឡើងស្នោនេះថ្មីថ្មីល្អតែម្ដងឥឡូវទៅបុកបេះពេកបងបងគាត់ក៏មងច្រើនដែរអញ្ចឹងដល់អញ្ចឹងក៏ដើម្បីដាក់បំពេញឲ្យគាត់ណាល្អល្អនេះមួយបងប្អូនអើយគុយធម្មជាតិពិតពិតណា100%មួយឆ្នាំមានតែម្ដងទេណានេះសម្រាប់ពុកម៉ែបងបងកំងអីខ្ញុំខ្ញុំអីបានអីកំងភ្លាមគឺអត់បានភ្លាមទេដូចថាពុកម៉ែបងបងកំងខ្ញុំអីខ្ញុំឡើងមកបេះមួយថ្ងៃអីចឹងបានខ្ញុំបានបានដូចបងបងគាត់ពុកម៉ែគាត់កំងខ្ញុំចឹងគាត់ប្រាប់តាំងពីល្ងាចម្សិលខ្ញុំឡើងមកបេះមួយថ្ងៃឥឡូវយប់ទៀតបានដាក់អឺជូនគាត់ចឹងណានេះថ្មីថ្មីល្អដែរបាទធុងពេត្រូហើយម្លាំងស្នោហើយពេត្រូធំមួយទៀតនេះចង់ស្ពាយមិនទេនេះត្អែងហង ស្រស់ស្រស់ល្អពុកម៉ែបងបងហ្នឹងថ្មីថ្មីធម្មជាតិពិតពិត100%មួយឆ្នាំមានតែម្ដងទេមើលស្លឹកតងតងថ្ងៃនេះធំធំមើលបងណាដល់ទឹកចុះពីភ្នំយើងណាភ្នំត្បែងភ្នំត្បែងនៅខេត្តព្រះវិហារយើងពុកម៉ែបងប្អូនបាទហើយសម្រាប់បងបងដែលគាត់កំង4 5គីឡូបងអើយមកអត់តាន់ទេបង អធិស្ឋានផងមកអត់តាន់ទេបកែប្រកាន់អីមកអធិស្ឋានផងមកអត់តាន់បងឥឡូវទៅរកឆ្ងាយដែរបងគាត់កំងពីថ្ងៃហ៎ថាស្រូបមកពីថ្ងៃបន្តិចគាត់យក3 4គីឡូដល់អញ្ចឹងមកអត់តាន់លេងដោយសារវក់បេះអឺគោរពឲ្យបងបងច្រើនដែរអញ្ចឹងហ៎ហ្នឹងហើយអរគុណពុកម៉ែបងប្អូនអរគ្នាបាទអឺសម្រាប់អឺការស្រឡាញ់ក៏ដូចជាចូលចិត្តនិងជួយគ្រប់គ្រង ធម្មជាតិធម្មជាតិពីតំបន់ភ្នំត្បែងយើងណាពុកម៉ែបងប្អូនបាទអរគុណ។